ប្រិយមិត្តទ្រទស្សនិកជនសូមស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Face News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ា Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកហង្សសំបានស័កបានទទួលឲ្យផលិតកម្មមហាហង្សបើកលុយថ្លៃថតរឿងខណៈដែលរឿងសង្គ្រាមមរតកដាក់បញ្ចាំងចប់ចិត្ត2ឆ្នាំមួយរយៈចុងក្រោយមកនេះគេសម្គាល់ឃើញថាមានសិល្បករសិល្បករនីជាច្រើនបញ្ចេញប្រតិកម្មនៅក្នុងបណ្ដាញសង្គម Facebook ជាហូរហែខណៈដែលភាគច្រើនបង្ហាញពីការក្តៅស្លឹកត្រចៀកទាមទារឲ្យម្ចាស់ផលិតកម្មបើកលុយថ្លៃថតភាពយន្តដល់ខ្លួនព្រោះតែផលិតកម្មចំពាក់យូរពេកជាស្ដែងដូចជាតារាសម្ដែងលោកហង្សសំបានស័កបានបង្ហោះសារយ៉ាងវែងអន្លាយមួយនៅក្នុងន័យឲ្យម្ចាស់ផលិតកម្មមហាហង្សដែលមានលោកអិនសុផិនជាចាំងវាងខណៈដែលលោកបានសម្ដែងនៅក្នុងរឿងសង្គ្រាមមរតកឲ្យប្រញាប់បើកលុយថ្លៃថតដល់ខ្លួនព្រោះតែភាពយន្តមួយនេះបានដាក់បញ្ចាំងចប់បរិបូរអស់រយៈពេល2ឆ្នាំមកហើយនោះដោយត្រង់មិនបាននឹងទង្វើរបស់ផលិតករចំពាក់លុយខ្លួនមិនព្រមសងនិងហាក់បីដូចជាប្រងើយកន្តើយទៀតនោះលោកហង្សសំបានស័កបានទម្លាយសារនៅក្នុងគណនី Facebook ផ្ទាល់ខ្លួនយ៉ាងដូចនេះថាជំរាបសួរបងប្រុសអូនឧស្សាហ៍ខ្ញុំខលទៅបងគឺជាប់រវល់រហូតហើយខ្ញុំបានឆាត់ទៅបងក៏គ្មានការឆ្លើយតបដែលមូលហេតុដែលជំរុញឲ្យខ្ញុំផុសបង្ហោះព្រោះខ្ញុំមិនមានវិធីតាក់ទងបានបងបានសន្យាបើកលុយបញ្ចប់ 80% នៅក្នុងរឿងសង្គ្រាមមរតកដែលបានដាក់បញ្ចាំងចប់បរិបូរហើយនៅស្ថានីយ៍ទូរទស្សន៍មួយហើយលើកថ្ងៃជាមួយខ្ញុំ4ដងហើយពេលនេះខ្ញុំត្រូវការប្រើប្រាស់ចាំបាច់បើបងបានឃើញហើយសូមតាក់ទងមកប្អូនវិញផងព្រោះគួរតែគ្រប់សពដីខ្លួនឯងយើងបានចរចាគ្នាថានឹងបើកបញ្ចប់ហើយបើនៅតែគ្មានការឆ្លើយតបពីបងប្រុសអូនឧស្សាហ៍វាត្រូវជំរុញឲ្យខ្ញុំសុំចម្លើយពីលោកអគ្គនាយកផលិតកម្មដើម្បីបង្ហាញពីទំនួលខុសត្រូវរបស់ខ្លួនខ្ញុំសូមអរគុណទន្ទឹមគ្នាជាមួយនឹងការទម្លាយសារពាក់ព័ន្ធទៅនឹងរឿងចំពាក់លុយកាក់នេះផងដែរត្រូវបានគេដឹងថាវាមិនមែនជាលើកទី1ទេដែលសិល្បករសិល្បករនីជួបរឿងបែបនេះខណៈកន្លងទៅគេឃើញមានកញ្ញាណស្រីណែនិងតារាមួយចំនួនទៀតជាដើមដែលនាំគ្នាទៅទូជឲ្យផលិតករចំពាក់បំណុលគេចំទឹះនោះមានដំណោះស្រាយមកឲ្យខ្លួនឲ្យបានឆាប់តែយ៉ាងណាក្តីបើងាកទៅរឿងរ៉ាវកញ្ញាណស្រីណែហាក់ពុំទាន់មានដំណោះស្រាយអ្វីនោះទេឥឡូវក៏ចូលមកដល់លោកសំបានសាក់ម្នាក់ទៀតក៏មិនជាផងដែរថាចំពោះបញ្ហានេះលោកហង្សសំបានស័កមិនបានបញ្ចេញឈ្មោះថាជាផលិតកររូបណាប៉ុន្តែទស្សនិកជនក៏ដូចជាអ្នករស់នៅក្នុងចង្កោមសិល្បៈបានដឹងយ៉ាងច្បាស់ថាគឺជាលោកអិនសុផិនព្រោះរឿងសង្គ្រាមមរតកនេះគឺជាស្នាដៃនិពន្ធរបស់ផលិតកម្មមហាហង្សក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property